បាទខ្ញុំបាទសូមលំអរកាយនិងគោរពជំរាបសួរទៅកាន់ពុកម៉ែបងប្អូនអរគ្នាបាទដែលចូលចិត្តនិយមលេងនៅតម្រុយបាទវៀតណាមប្រចាំថ្ងៃបាទតើពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានឃើញវីដេអូនេះហើយបាទជួយចុច like ក៏ដូចជា Subscribe និងបើកសញ្ញាកណ្ដឹងម្នាក់មួយម្នាក់មួយពុកម៉ែបងប្អូនទាំងគ្នាបាទដើម្បីតាមដាននៅរកតម្រុយបាទល្អៗថ្មីថ្មីដែល admin post ទៅនៅលើ YouTube ពុកម៉ែបងប្អូនទាំងគ្នាបាទតោះ ជាងទៅមើលតម្រុយកាពីសាមញ្ញបាទដែលគ្រូឬក៏ admin ឲ្យពុកម៉ែបងប្អូនយកទៅលេងបានសាមញ្ញតើ admin សុំឆែកសាមញ្ញពុកម៉ែបងប្អូនទេសនាបានប៉ុន្មានអ្នកបាទបាន4000អ្នកជាងដែរបាទតិចមែនតើបាទ4000អ្នកធ្លាប់ទៅ post អ្នកមើលច្រើនច្រើនបាទដល់ពេល post អ្នកមើលតិចអញ្ចឹងយ៉ាបពុកម៉ែបងប្អូន OK បាទតើហើយពេលយប់បាទពេលយប់ admin ឲ្យអស់ម៉ោង4 admin ឲ្យអូស្រូអូកៅយើងឃើញថាយើងចូលអូស្រូប៉ហោបាទពីច្រើនមកតែក្របគូបាទឲ្យស្រោ9មកស្រោ4បាទមកក្របគូបាទពុកម៉ែបងប្អូន OK ឲ្យ120គុតគុណមក123គុណ30ចំវាបាទបើមកតែក្រប0មកបឿរបស់យើងមកហើយតោះយើងទៅមើលម៉ោង6កន្លះបាទម៉ោង6កន្លះដឹងថាមិនចូលពុកម៉ែបងប្អូនដល់គ្នាប៉ុន្តែផ្ទៀងផ្ទាត់ទៅបាទម៉ោង6កន្លះអត់ចូលទេបាទ admin ថាឲ្យកៅគុត96នេះបាទឲ្យគុតកៅគុត96ចូល69គុណមកហើយបាទតែ admin ចាប់ទៅវាអត់ត្រូវបងប្អូនដល់គ្នាចង្រៃចំយ៉ាតោះតោះជូនពរពុកម៉ែបងប្អូនហេងហេងទាំងអស់គ្នាបាទហើយកុំភ្លេចជួយចុច Subscribe បើសញ្ញាកណ្ដឹងម្នាក់2ម្នាក់3ផងពុកម៉ែបងប្អូនទាំងគ្នាបាទដើម្បីទៅបាននៅតម្រុយល្អល្អហេងហេងប្រចាំថ្ងៃពីខាង Channel YouTube បាទ admin បាទពុកម៉ែបងប្អូនទាំងគ្នាតោះជាងទៅមើលអុកខ្ទង់បាទអុកខ្ទង់ជាងអុកខ្ទង់8ក៏ដូចជាអុក9បាទអុកពីខ្ទង់បាទអុក8អុក9បាទហើយសម្រាប់ក្របតូចបាទ8នឹងមាន87 89បាទ9គេមាន9គុតនិង97បាទចំបើហេងហេងប្រមាណបងប្អូនទាំងគ្នាបាទហើយក្របធំយើងមាន123 007គុណបាទជូនពរហេងហេងបាទអរគុណ bye bye ជម្រាបលាបាទ។